គបិជួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៀតហើយបាទសម្លេងនៅអត្តពតតស្រង់ខ្លីមួយមានចំណងជើងថារន្ធត់ណាស់ក្មេងត្រី2នាក់បានស្លាប់ភ្លាមភ្លាមគណៈបើកម៉ូតូទៅបុករថយន្តដែលចតនៅលើផ្លូវបណ្ដាលឲ្យស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុបាទប្រិមិត្តឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់ដែលយុវតី2នាក់បាទមិនដឹងថាគាត់បើកប្រញាប់ទៅណាឬក៏ខាងរថយន្តឯណោះបាទឈប់ចតអត់មានបច្ចេកទេសបាទដាក់រណាំងដើម្បីផ្ដល់សញ្ញាបាទអត់នោះទេបាទជិះបុកពីក្រោយបណ្ដាលឲ្យប្អូនស្រីបាទស្លាប់បាត់ទៅហើយបាទចឹងប្រិមិត្តយើងមកតាមដានលំអិតទៅតទៅខាត់ជំរាបក្មេងស្រី2នាក់បានស្លាប់គណៈបើកម៉ូតូទៅបុករថយន្តដែលកំពុងតែសណ្ដោងគ្នាហេតុការណ៍ខាងលើនេះបានកើតឡើងនៅថ្ងៃទី4ខែធ្នូឆ្នាំ2024នៅលើផ្លូវជាតិលេខ6ចំណុចគីឡូម៉ែត្រលេខ363 364ភូមិត្រពាំងច្រាំងឃុំក្រឡាញ់ស្រុកក្រឡាញ់ខេត្តជើងរាបសមត្ថកិច្ចបានដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងដោយម៉ូតូម៉ាក Honda Dream ពណ៌ខ្មៅពាក់ស្លាកលេខបន្ទាយមានជ័យ 1M6302បើកបរដោយឈ្មោះញ៉ាញ់សៅរីភេទស្រីអាយុ19ឆ្នាំរស់នៅភូមិបាត់ត្រង់ភូមិថ្នល់លៀបស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យអ្នករួមដំណើរម្នាក់ឈ្មោះសុកមូលីកាភេទស្រីអាយុ18ឆ្នាំរស់នៅភូមិឃុំជាមួយគ្នាដោយបានបុករថយន្តសណ្ដោងរមាក់ចំនួន2គ្រឿងពីក្រោយដែលឈប់ចតនៅលើផ្លូវអ្នកបើកបររថយន្តមានឈ្មោះឡាយលុយភេទប្រុសអាយុ28ឆ្នាំរស់នៅភូមិប្រាសាទឃុំជុបតាត្រាក់ស្រុកអង្គរធំខេត្តជំរាបសមាជិកបានបន្តថាហេតុការណ៍មួយនេះបានបណ្ដាលឲ្យមនុស្ស2នាក់បានស្លាប់អ្នកបើកបរម៉ូតូខាងលើម៉ូតូមួយគ្រឿងខូចខាតយ៉ាងធ្ងន់រីឯរថយន្តរងការខូចខាតស្រាលមូលហេតុគ្រោះថ្នាក់បណ្ដាលមកពីអ្នកបើកបរនិងការចតនៅលើផ្លូវគ្មានការប្រុងប្រយ័ត្នបាទប្រិមិត្តឃើញថាគួរឲ្យអាណិតអធមមែនតើតែក្មេងៗបាទស្រីស្រីទៅទៀតបើជាមកទទួលមរណភាពបាទទាំងគូបាទវ័យក្មេងចឹងបានថាគ្រោះថ្នាក់ចរាចរណ៍បាទមើលមិនឃើញអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតអញ្ញាតគូពិសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official News ទៀតហើយបាទសម្លឹកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តែអត្ថបទទី1សមាគមសិល្បករខេត្តអភិសរញុះទៀតហើយបែបសម្លឹកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់តែអត្ថបទទី1សមាគមសិល្បករខ្មែរប្រកាសសុំជំនួយពីសប្បុរសជនគណៈថាមិនមានលទ្ធភាពក្នុងការជួយដល់តារាកំ pl ែកនាយតាក់ស៊ីឡើយនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2024នេះសមាគមសិល្បៈខ្មែរបានប្រកាសសុំជំនួយពីសំណាក់មហាជនក៏ដូចជាសប្បុរសជននានាក្នុងការជួយដល់តារាកំ pl ែងនាយតាក់ស៊ីដែលកំពុងតែសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យព្រះកេតុមាលាក្នុងនោះសមាគមបានលើកឡើងថាដោយសារមានសិល្បករចាស់ជរាជាច្រើនទៀតត្រូវយកចិត្តទុកដាក់គាំពារដូច្នេះសមាគមពុំមានលទ្ធភាពច្រើនក្នុងការជួយដល់តារាកំ pl ែងនាយតាក់ស៊ីនោះឡើយជាជាក់ថាអ្នកលេងបណ្ដាញសង្គមជាច្រើនបច្ចុប្បន្នជ្រាបហៅថាពេលនេះតារាកំ pl ែងនាយតាក់ស៊ីកំពុងតែសម្រាប់ជាបាននៅមន្ទីរពេទ្យព្រះកុតិមិលព្រះកេតុមេលីដោយសារលោកត្រូវលាងឈាម3ដងក្នុងមួយសប្តាហ៍ហើយមួយវិញទៀតត្រូវធ្វើការវះកាត់រោគលៀនថ្មីដើម្បីរក្សាអាយុជីវិតក្រោយពីលោកមានជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃជាច្រើនឆ្នាំប៉ុន្តែដោយសារការចំណាយអស់រាប់ម៉ឺនដុល្លារទើបធ្វើឲ្យតារាកំ pl ែងរូបនេះគ្មានលទ្ធភាពគ្រប់គ្រាន់និងបានលើកដៃសុំអាណិតនិងសន្តោសពីសប្បុរសជននានាក៏ដូចជាថ្នាក់ដឹកនាំដើម្បីជួយដល់រូបនាយអាចរស់នៅបន្តមើលមុខកូនប្រុសនិងបានបន្តអាជីពកំ pl ែងទៀតអ្វីដែលគាត់សម្គាល់នៅមុននេះបន្តិចភេកផ្លូវការរបស់សមាគមសិល្បករខ្មែរបានចង្ចាក់ក្តីប្រកាសថាសមាគមពុំមានលទ្ធភាពច្រើនជួយដល់តារាកំ pl ែងនាយតាក់ស៊ីនោះទេព្រោះសមាគមជាអង្គការមិនមែនរាជរដ្ឋាភិបាលមិនមែនស្វែងរកប្រាក់ចំណេញនិងមានសិល្បករចាស់ជរាច្រើនទៀតត្រូវយកចិត្តទុកដាក់កម្ពីសមាគមសិល្បករខ្មែរបានរៀបរាប់ថាក្រុមការងារសិល្បករខ្មែរនឹងនាំយកនៅថវិកាមួយចំនួនសមាគមដើម្បីជូនដល់ក្រុមគ្រួសារតារាកំ pl ែងបុលសារឿនហើយនាយតាក់ស៊ីដែលកំពុងសម្រាប់ជាបាននៅមន្ទីរពេទ្យ
ដោយសារសមាគមជាអង្គការមិនមែនរដ្ឋាភិបាលមិនមែនស្វែងរកប្រាក់ចំណេញនិងមានសិល្បករចាស់ជរាច្រើនទៀតត្រូវយកចិត្តទុកដាក់កំពីផងនោះដូច្នេះសមាគមពុំមានលទ្ធភាពច្រើនក្នុងការជួយដល់តារាកំ pl ែងនាយតាក់ស៊ីនោះទេអាស្រ័យហេតុនេះសមាគមសិល្បករខ្មែរសូមអំពាវនាវដល់សប្បុរសជនជាពិសេសមហាជនដែលតែងតែមានការគាំទ្រចំពោះតារាកំ pl ែងរូបនេះអាចចូលរួមបរិច្ចាគថវិកាតាមលទ្ធភាពដើម្បីចែករំលែកការលំបាកការចំណាយដ៏ច្រើនរបស់ក្រុមគ្រួសារក្នុងការព្យាបាលថែទាំជំងឺនាយតាក់ស៊ីតាមរយៈសមាគមសិល្បករខ្មែរដែលមានគណៈនៃធនាគារដូចខាងក្រោមសូមគោរពអរគុណនិងអរគុណអ្នកគាំទ្រជាច្រើនបានជួយពោនិងរំពឹងថានាយតាក់ស៊ីនឹងទទួលបានឱកាសក្នុងការជួយពីសំណាក់សប្បុរសជននានាក្នុងការវះកាត់បដូរកលៀនថ្មីក្នុងពេលឆាប់ៗនេះបាទប្រិមិត្តឃើញថាសមាគមសិល្បករខ្មែរបានប្រកាសនៅមុននេះបន្តិចសូមជំនួយពីសប្បុរសជនគណៈសមាគមក៏មិនមានលទ្ធភាពជួយដល់តារាកំ pl ែងនាយតាក់ស៊ីនៅថវិកាច្រើននោះឡើយដោយសារតែមានអ្នកសិល្បករចាស់ចាស់ជាច្រើនទៀតបាទត្រូវកំពីត្រូវការមើលថែណាមានតែសប្បុរសជនបាទតិចក្តីច្រើនក្តីតិចក្តីបាទជួយគ្នាតាមលទ្ធភាពអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមោទនភាពណាស់វណ្ដាត្រូវបានកសែតល្បីរបស់ប្រទេសជិតខាងទៅសាលថាជាតារារ៉េបពូកែកែច្នៃឧបករណ៍ភ្លេងបុរាណនិងសម័យបញ្ចូលគ្នាមិនបានជាលើកដំបូងទេដែលជារឿយៗតារារ៉េបវណ្ដាតែងតែត្រូវបានសារព័ត៌មាននៅបណ្ដាប្រទេសនានារួមទាំងប្រទេសបាយអរ៉ុបបានចុះផ្សាយពីរូបលោកក្រោយតារារូបនេះបានបង្ហាញវត្តមាននៅក្នុងកម្មវិធីធំៗជាលក្ខណៈអន្តរជាតិជាក់ស្ដែងថ្មីៗនេះវណ្ដាត្រូវបានសារព័ត៌មានល្បីរបស់ប្រទេសថៃបានចុះផ្សាយពីភាពប៉ិនប្រសប់នៅក្នុងការកែច្នៃឧបករណ៍ភ្លេងបុរាណនិងសម័យចូលគ្នាបង្កើតជាបទចម្រៀងរ៉េបដ៏ទាក់ទាញមានការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងថ្ងៃទី30កន្លងទៅសារព័ត៌មានល្បីដែលមានឈ្មោះថា Bangkok Post បានចុះផ្សាយពីតារារ៉េបវណ្ដានិងទៅសារពេញពេញមាត់ថាវណ្ដាជាតារារ៉េបលំដាប់អន្តរជាតិរបស់ប្រទេសកម្ពុជាដែលមានសមត្ថភាពចេះកែច្នៃបញ្ចូលគ្នារវាងឧបករណ៍ភ្លេងបុរាណខ្មែរជាមួយនឹងភ្លេងសម័យបង្កើតជាបទចម្រៀងរ៉េបដែលពេញនិយមនិងទាក់ទាញមិនថាទស្សនិកជននៅក្នុងស្រុកនិងក្រៅប្រទេសនោះឡើយជាពិសេសធ្វើឲ្យអ្នកស្ដាប់ជំនាញពិភពលោកទទួលបានបទពិសោធន៍ថ្មីតាមរយៈការស្ដាប់បទចម្រៀងរបស់តារារ៉េបដែលមានប្រភពមកពីខេត្តព្រះសីហនុផងដែរការចុះផ្សាយសរសើរនៅតារារ៉េបវ៉ាន់ដារបស់សារព័ត៌មានល្បីមួយនេះស្របពេលដែលបទចម្រៀងសង្គ្រាមស្គាល់ស្នេហ៍របស់លោកវ៉ាន់ដាកំពុងតែទូលល្បីនៅប្រទេសថៃដែលមានទាំងតារាសម្ដែងល្បីៗរួមនឹងប្រជាជនថៃនាំគ្នាយកទៅច្រៀងត្រាប់តាមបង្ហោះក្នុងបណ្ដាញសង្គមយ៉ាងប្រងព្រឹត្តជាមួយនឹងការបង្ហាញវត្តមានរបស់វ៉ាន់ដានៅក្នុងសារព័ត៌មាននេះបានធ្វើឲ្យហ្វេនហ្វេនរបស់តារារ៉េបរូបនេះកាន់តែមានមោទនភាពនិងលន់មាត់ថាពិតជាតារារ៉េបនិងជាក្រពើពេជ្ររបស់កម្ពុជាពិតមិនមែនជារឿងចម្លែកនោះទេក៏លោកមុខសិល្បករខ្មែរតារារ៉េបលោកវ៉ាន់ដាធ្លាប់ធ្វើឲ្យពិភពលោកមានការចាប់អារម្មណ៍ក្រោយពីលោកមានឱកាសបានបង្ហាញមុខនៅក្នុងព្រឹត្តិការណ៍បិទកីឡាអូឡាំពិកឆ្នាំ2024នៅទីក្រុងប៉ារីសនៃប្រទេសបារាំងដែលជាកិត្តិយសដ៏ធំធេងមួយសម្រាប់ប្រទេសកម្ពុជាដែលការនោះមានសារព័ត៌មាននៅក្នុងប្រទេសបារាំងធ្វើការចុះផ្សាយលោកជាច្រើនបែបប្រិមិត្តឃើញថាពិតជាមោទនភាពមែនទែនដែលតារារ៉េបលោកវ៉ាន់ដាត្រូវបានកាសែតបាងកកផុសបាទល្បីឈ្មោះជាកាសែតដែលល្បីបាទបានចុះផ្សាយនៅតារាចម្រៀងរ៉េបរបស់យើងថាពូកែកែច្នៃបទភ្លេងបុរាណខ្មែរលាយបញ្ចូលសម័យបង្កើតជាបទចម្រៀងរ៉េបដែលស្ដាប់ទៅពិតជាប្លែករសជាតិថ្មីមិនថាទស្សនិកជនក្នុងស្រុកនិងក្រៅស្រុកនោះទេឃើញថាទទួលបានការគាំទ្រខ្លាំងអរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះញាតគបិតសួរប្រិយ Hey there subscribe to my channel បាទអញ្ញាតគបិតសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official នោះទៀតហើយបាទសម្លេងនៅអត្ថបទតស្រង់ខ្លីមួយមានចំណងជើងថារន្ធត់ណាស់ក្មេងត្រីពីរនាក់បានស្លាប់ភ្លាមគណៈបើកម៉ូតូទៅបុកថៃហេតុការបាក់ស្ពានកំពង់សាំងសង់មានទាំងអ្នកស្លាប់និងរងរបួសនិងបាត់ខ្លួនក្រោមគំនរស៊ីម៉ង់
ในงานที่มาพิพรมบุญขายวิจการชนามปีปอนพิบุญนี้ซาปอร์มินไทยบันทิกาดังปีหัดกาบารลุมสปินมวยยางรุนทศบรรดาเอามนุษย์ใบเนี่ยบัดบังชีวิตนั่งมนุษย์ดอกเนี่ยเตี้ยบานรุงหรืออ้ามซาปอร์มินบานไหนดังท้าสปินได้บัดนุจิสปินรามาปีได้สร้างซ่องบรรทอนเฮยทัดในขนมดมบอนมาหาใช้แค่จำหมดสาคอนให้การขังเลินให้บานการลางนั่งมองประมาณบุญปรักในไงตีมาพีประมูลขายวิจการชนะปีปอนปีบุญได้บรรดาเอาเนี่ยดำเนาบัดบังชีวิตนั่งกันไล่จำนวนใบเนี่ยจำนายไอเนี่ยรวงระบุจำนวนดอกเนี่ยน้องนู้ปีเนี่ยกำปองแต่ทัดในกราวกุมโนสีมังรีไอใบเนี่ยเตี้ยบานบัดคลุนนั่งประมูลเนี่ยเตี้ยตรบานบรรจุตือสังกรูในวันที่เป็ดตั้งนำบัญญาทบประจำดับบอลนู้กำปองแต่บัดพลอยสมรจราจ้อดำใบขนาดในจุยจนรวงครูให้เกณฑ์นักสายเจ็บบนโต๊ะจมูกกระหม่อมได้ตัวมาการทบสมน้องสเปนวันนี้บ่าไปมัดเคยทารุณทดแมนแตนบัตสเปนอากาศแต่มาดองบัตเฟอร์ให้มันดังปัจจัยกับเตยออนอย่างนี้เวียนนะสกอตสลับมันดูมาหนึ่งโรงระบุเป็นในกองปงแต่กายโรคแนะได้บัตคลุนเอาคนไปบัตส่วนบรรจับในอัตบัตนี้ยังเยอะมาตามดานในอัตบัตมิติสเพราะมันเนี้ยวีจะไตรจับในอัตบัตนี้ยังเยอะมาตามดานในอัตบัตมิติสเพราะมันเนี้ยวีจะไตรรู้ในแต่จูจัดนี้บรรดาเอาสำหรับแต่งกฎายุบตรงปิ้งให้การนี้บังกรมีการพยายามการปิยุบทั้งไงจะอยู่ที่ประมาณใบใครวิจารณ์ชนามปีปอนปีบุญทัดในเจาะโจบอะไรผ่อนซอยผงใจก้าวสังกัดจำจากตีปีขันโปรเซนเจดีที่ตรงปิ้งจะไตรมเนี่ยไตรบานบราแนรูในกบายค้างปลายอำเภอหงษาวิบันดาลอารุงบุญหนึ่งสันหลับสะดุดสังเอาดาวปิจิปรอดเดียกาเตยสมัติกักจมบกอันตรากุ้มขอดขอดคลุนบราจนได้ดอลบานเพลียมเพลียมมูลให้ได้นอมการอำเภอหงษานี้ดำเจนปีโกนจะไตรรวงครัวบ้านเตยสายสายทวีบัดในจมน้อยจระโจบแต่จูลบันดาลเอาจอดบ่หรือโศกดมกระแดงรุ่งคานดอลบราคังเลือโรคเรื่องใดบรรโตอ้อยทราบตายสตรีรงกรุนุจังมกจะเจคเนี่ยตั้งแต่ใส่กอดักนี้ระหดเชนดอกาปราอำเภอหงษาตึกเวียคเนี่ยตึกวิ่งตึกมกด้านข้างสตรีมีนคเนี่ยใบเนี่ยจำนายไอ้มาคางเตี้ยมีนแต่มันไอ้บรรดาเอาเนี่ยแต่ไอ้รงระบุสราลจำนายไอ้สตรีขังเลือดตะบานบรารุนี้เวียบรรดาเอารงระบุหนังสันลับบรรทบมุกเตมียนกาพยาบาลดอกปิจิปราชจัดค้างบานแต่ต้องเติมสมาตะกัดจอมบกอันตรากุ้งเพลียมเพลียมในเป็นนุสตรีรวงครูบานดังครูลังเวงให้ค้างสมาตะกัดบานนอมเพกี้แตงสองค้างยกเติมป้อดำใบสูนอมสตรีรวงครูบานติดดอกป้อทรัพย์ตายจองอุดจองเอารวยสันหลับดองติดสมาตะกัดบานเอาใส่เงียดดักบรรจุนเติมบันตีเป็ดดำใบสังครูบันต้อนรวงจำดอกสายขี้นึกไปไกลแบบปริบทเขินทาเปิดหังซาบาดอยซาแต่เมียนจำลูต่อเต็งอัดใจโยโย่กับเสียสายนี้นะบาดแต่ดอสได้เอาเมียนาชลุเตยชลุมาวก่อนเมียนกาตายประตาคนนี้เราหดดอลวีเป็นทำเมียทอมแมนเทนบาดบรอกขังเหลือนะเอาคนไปบัดจูมันจับในอันตรบัดเต็งปีนี้ผู้ไปบัดเนี่ยสดับจีตีเมตรีบาดซูม